យកាយដីមិនដឹងថាផ្សិតអ្វីដំបងស្មានតែពងសัตว์អីតាបើឃើញមូលសសទំហំប្រហាប់ហាលជាមួយនឹងពងក្រួយដែរតែដល់ពេលមើលជាក់មិនមែនពងទេពងអីមានសម្បកជ្រុញជ្រួញអញ្ចឹងហើយនៅមានរឹសទៀតកាន់ទៅតុនដល់ពេលច្បាច់មើលមានអីដូចជាហួយពណ៌សនៅខាងក្នុងតែនៅក្នុងហ្នឹងក៏មានគ្រាប់រឹងដែរមិនអស់ចិត្តក៏យកកាដៀវយកមកពុះមើលខ្ញុំនេះឡើងភ្ញាក់ផ្អើលដំបងគ្រាន់តែគិតថាប្រហែលជាមានដុំម្សៅសឬក៏ប្រផេះអីនៅក្នុងហ្នឹងតែមានតែអញ្ចឹងឯណាគេមានផ្នែកគេដល់ទៅ3ជាន់ទៀតមានពណ៌ប្រផេះពណ៌សនិងពណ៌ពងមាន់នៅខាងក្នុងហើយនៅចន្លោះកណ្ដាលពណ៌ពងមាន់ហ្នឹងគឺមានប្រហាំងតូចមួយមើលទៅស្អាតម្យ៉ាងបើសរុបពីផ្នែករបស់គេទាំងអស់វិញមានដល់តែ5មានផ្នែកសម្បកពណ៌សខាងក្រៅផ្នែកជួយតុនផ្នែកពណ៌ប្រផេះពណ៌សនិងពណ៌ពងមាន់គួរឲ្យចាប់អារម្មណ៍ដែរតែមិនដឹងថាអាចយកមកធ្វើជាប្រយោជន៍អ្វីបានឬអត់កុំឆ្ងល់អីថាហេតុអីបានជាអត់ចេកទុំញ៉ាំបើដាំបានធ្លាក់ត្រយង3ដើមបាក់កអស់2ដើមហើយហ្នឹងហើយថ្ងៃហ្នឹងមកកាត់ត្រយងចេកចេញតែទុកមួយថ្ងៃហើយមួយថ្ងៃទៀតហ្នឹងខ្យល់បក់មកបាក់ទៀតឥឡូវហើយទាំងផ្លែទាំងត្រយងតូចសោះនៅតែបាក់ដើមតែទៅថាអីបើដាំចេកតូចដែរហ្នឹងនិយាយរួមទៅមកពីដាំមិនបានល្អហើយបីត្រយងនេះហាស្មើនឹងគេមកត្រយងស្លចង់ស្ទើរមកសម្លផងហើយនេះសិតទៅជាដើមបាក់អាយផ្លែរកទៅធំតាន់ចឹងហើយបានជារកចេកញ៉ាំគ្មានកាត់ប្រមល់យកទៅទុកឲ្យម៉ែទាំងអស់បើមិនបានស្លំជូរចេកក៏បានស្លកកោដែរបើមិនអញ្ចឹងក៏ច្រើនប្រហុកជ្រលក់ទៅព្រោះបើទុកនៅដើមគឺនៅតែនឹងដើមនឹងឯងមួយនេះមិនទាន់នឹងចេញផ្លែអស់ផងគិតទៅម្ដងដូចជាទុនខ្សោយដល់ហើយគ្រាន់តែរឿងខ្យល់ខ្លាំងសមបាក់ដើមចេកអស់ដែរតែប៉ុណ្ណេះម៉ែបានបន្លែស្លរួចពី3ពេលទៀតហើយដើមមកហើយកុំឲ្យខាត់ជើងឃើញផ្លែម្ដងទុំកាត់ដាក់ទៅជាមួយគ្នាហើយយូរទុំបានមួយផ្លែគ្រាន់បានស្រីពីស្រីពណ៌ញ៉ាំកុំឲ្យពិបាកទិញគេធ្លាប់ទិញមួយផ្លែប៉ុណ្នេះដូចជា4000ដែរតែប៉ុណ្ណឹងបានហើយដៃមួយលើកលែងរួចមានតែត្រូវអូសហើយសង្ឃឹមថាចូលជើងក្រោយនឹងបានកាត់ផ្លែចេកទុំចោះពេលមានអត់បេះទុកទេដល់ពេលត្រូវការបែរជាអត់មានតាំងពីខែ4មកអត់មានឃើញចេញផ្កាទឹកក៏មានមិនដឹងថាឈប់គេមានខែមានរដូវចេញផ្កាដែរឬយ៉ាងណាតែចុងខែ6នេះហាឃើញចាប់ផ្ដើមមានផ្កាមកវិញហើយចាំមើលលើកនេះលែងឲ្យគ្រាប់ទុំជ្រុះចោលហើយទៅចេញផ្កាមកត្រូវការប្រើផ្កាបេះផ្កាចង់ញ៉ាំផ្លែគឺបេះផ្លែហើយបើផ្លែទុំគឺបេះយកគ្រាប់តើតែអញ្ចឹងទៅមិនខាត់ប្រយោជន៍ព្រោះគ្រាប់នេះអាចយកទៅដាំអាចយកទៅញ៉ាំតែអ្វីដែលសំខាន់មិនដឹងថាយកទៅធ្វើអ្វីញ៉ាំបានក្រៅពីកលីងឈូកហើយកលីងឈូកស្មាញ់មិនបកែទៀតញ៉ាំមិនសូវបានមកពីអញ្ចឹងហើយបានជាពីមុនខ្ជិលបេះហើយទុកឲ្យជ្រុះចោលខំតាមមើលរាល់ថ្ងៃមិនដឹងថាល្មមបេះឬនៅតើតែមកដល់ថ្ងៃនេះទើបដឹងថាអស់ល្មមបេះហើយតែអញ្ចឹងរហូតល្អជាមិនព្រមបេះទេតើតបាត់ខ្លួនឆឹងឬមួយក៏បាត់អស់មួយចំហៀងអញ្ចឹងទើបបេះហើយសល់មួយចំហៀងហ្នឹងស្រីពីចែកគ្នាញ៉ាំជាមួយប្រុសពេជ្រនិងស៊ីមៀដោយសារតែញ៉ាំទៅសាច់ច្រើនផ្អែមស្វិតក៏ប្រាប់ស៊ីពីឲ្យជួយទុកគ្រាប់ឲ្យដាំបានគ្រាប់តែប៉ុណ្ណេះរកកន្លែងដាំមិនឃើញទៀតហើយព្រោះតែរឿងដើមកន្ទ្រប់រត់ទៅនៅភ្នំពេញខ្ញុំបានចំណេញគ្រាប់ឈើទៀតហើយយកដើមកន្ទ្រប់យកទៅផ្ញើឲ្យភ្ញៀវហើយក៏ឈានចូលផ្ទះអ៊ំនេះគ្រាន់តែជាផ្ទះអ្នកស្រឡាញ់ផ្កាមិនមែនជាសួនច្បារឡើយតែសួនច្បារល្មមគឺសុំចាញ់ហើយរុក្ខជាតិលំអនឹងដើមផ្ការបស់គាត់បើរាប់ទៅមិនតិចមុខឡើយគាត់ដាំបានច្រើនហើយនៅដុះបានល្អទៀតនេះខ្ញុំទៅឬរសៀលផ្កាខ្លះក៏ស្រពោនអស់ដែរហើយទៅលើកនេះមិនបានផ្កាមែនតែបានគ្រាប់ឈើមិនដឹងថាជាគ្រាប់អ្វីក៏ទៅបើក YouTube មើលប្រាប់ថាជានាងនួនបន្ទាប់មកក៏ថាជាដើមមន្ត្រីជាដើមអ្វីឲ្យច្បាស់ខ្ញុំមិនដឹងទេតែខ្ញុំច្បាស់នឹងដើមផ្ការំយោលនេះឃើញថាបងប្អូនគាត់ស្រឡាញ់ហើយគាត់ចង់បានពូជឥឡូវគឺមានហើយគាត់ដាំបានប្រហែលដើមដែរតែទើបនឹងដាក់ដាំទេផ្ការំយោលនេះគឺស្រួលដាំណាស់កាត់តែមិនដោតអញ្ចឹងគឺរស់ហើយតែគាត់ចូលចិត្តដាំគ្រាប់ឈូកក៏គាត់បណ្ដោះដែរតែមុននឹងបណ្ដោះហ្នឹងត្រូវកាត់គ្រាប់ឥឡូវមកឲ្យគាត់កាត់ឲ្យមើលហើយទឹកដែលត្រូវបណ្ដោះគ្រាប់ឈូកហ្នឹងក៏ត្រូវកាត់បដូរជាប្រចាំដែរបើមិនអញ្ចឹងទេប្រកាសជាធំក្លិនហើយគិតទៅមួយជើងនេះចំណេញបានដល់ទៅ3បានទឹកផ្ញើកូនឈើបានគ្រាប់ឈើនិងរបៀបបណ្ដោះគ្រាប់ឈូកទៀតព្រះសានេះឲ្យតែធំតាន់ទេមានសត្វតិចខូចរូបខូចរាងអស់ហើយដល់ទៅពេលផ្លែខូចអញ្ចឹងទុកឲ្យទុំក៏អត់បានគ្រាប់ពូជល្អដែរតែហេតុតែចង់បានគ្រាប់ពូជដាំតក៏ចេះតែទុកឲ្យទុំទៅចំណែកផ្លែធំល្មមស្លបើបេះទៅក៏បានមកសម្លដែរតែសម្រាប់ថាទុកយកគ្រាប់ពូជទៀតហើយព្រោះចង់ដាំឲ្យបានច្រើនជាងនេះបន្តិចហើយចាំមើលរកថងយកមកច្រកផ្លែវាក្រែងលោលេងខូចចំណែកក្រុមរះនេះវិញត្បិតតែផ្លែមានខូចតិចតួចតែគ្រាប់ហ្នឹងនៅតែដាំដុះគ្រាន់តែថាដុះមកបានផ្លែល្អឬមិនល្អយ៉ាងម៉េចមិនសូវដឹងទេទីបំផុតចេញទៅបានពីបកីហើយបងគាត់យកទៅដាក់ឲ្យត្រីគាត់តែពីបកីនេះទលេស្រះបានតែមកខូចហ្នឹងកំពុងតែពេញស្ទុះអញ្ចេះដុះបជ្រៀតគ្នារកកន្លែងដុំឃើញទេបានស្បេះប៉ុណ្ណឹងមិនដឹងគ្នាអស់ប៉ុណ្ណាទេចាំមើលប្រហែលថ្ងៃទៅគេដុះចិត្តវិញនេះមិនតាន់ធំអស់ផងប្រហែលមួយអាទិត្យពីរអាទិត្យទៀតគឺពេញធំហើយតាំងពីបានដាក់ដូរមកនៅជាមួយចង់ដាំដំណាំចង់ដាំដើមឈើអីគឺវារំខានរហូតរកតែធ្វើការឲ្យមានក្តីសុខបន្តិចគឺមិនបានទេបើថាផ្លាកដីអីទៅឈរតែនឹងមុខចប់
ដំណាំដែលដាំរួចហើយទៅដើរជន់ឲ្យដីពីលើទៀតមិនដឹងថាពូជគេនឹងតែអញ្ចឹងឬក៏មានតែដូរទេដែលបែបហ្នឹងមើលទៅលើកនេះចុះមកកោះដើមតលឹងតឹងយកទៅដាំមានទៅកើតអីបើដូរចាំឆ្លៀតឆ្មក់ទៅដើមឈើរហូតដើមតលឹងតឹងនេះមីងខំផ្ញើគ្រាប់យកមកឲ្យបណ្ដុះផងបណ្ដុះបានតែ4ដើមទេប៉ុន្តែ3ដើមដែលបណ្ដុះនៅដីហ្នឹងអត់ធំសោះមួយដើមដែលបណ្ដុះដាក់កំប៉ុងហើយកាប់រណ្ដៅដាំដុះឡើងត្រឹមចង្កេះហើយតែ3ដើមដែលអត់ទាន់កាប់រណ្ដៅដាំនៅជាកូនតលឹងតឹងនៅឡើយដំបងគិតថាឲ្យវាដុះខ្លួនឯងនៅនឹងហើយមិនចង់កោះវាឡើយព្រោះខ្លាចថាវាងាប់តែអត់ឃើញវាស្ទុះធំសោះក៏សម្រេចចិត្តថាក៏ម្ដាមយកមកដាក់ក្នុងរណ្ដៅដាំតម្រាំតែលេខដីលេខជីរួចហើយហ្នឹងដូរគោលឡើងហត់ហើយដល់ពេលយកមកដាក់ដាំវាតាមររឿងទៀតមានវានៅជាមួយហត់ក៏ហត់គ្រឺតក៏គ្រឺតដៃតែមួយចាប់វាមិនឈ្នះទេបើវាខុសគេតែអញ្ចឹងគិតតែពីខំគិតតែពីប្លែងមិនបាច់ធ្វើការអីកើតទេគេផ្សេងគ្មានអ្នកណាមកខ្វល់មករញ៉េរញ៉ៃអញ្ចឹងទេឲ្យតែបែបហ្នឹងមានតែត្រូវចាប់ចងហើយសារវីដេអូខ្ញុំហើយហេតុអីចាំបាច់ត្រូវប្រើ caption បែបនេះខំតែសប្បាយចិត្តថាមានគេ share វីដេអូដល់ទៅចូលមើល caption ទេគេ bully វីដេអូខ្ញុំតើប៉ុណ្ណាសុទ្ធតែជីវិតរញ៉េរញ៉ៃដូចវីដេអូរបស់ខ្ញុំហ៎រញ៉េរញ៉ៃប៉ុណ្ណាទៅខ្ញុំនេះរត់ទៅមើលវីដេអូខ្លួនឯងឡើងវិញឃើញថាមិនសូវជារញ៉េរញ៉ៃណាស់ណាទេមិននឹងអាចប្រៀបធៀបជាមួយនឹងភាពរញ៉េរញ៉ៃនៅក្នុងជីវិតគាត់បានទៅតែក៏អរគុណណាស់ដែរដោយសារតែ caption ហ្នឹងហើយបានធ្វើឲ្យខ្ញុំនេះអង្គុយសើចមេដាកងរៃទៅសេសម្បត្តិផ្ញើឲ្យកងរៃថាបើរត់ទៅសែនទៅដល់ពេលថ្ងៃឲ្យស៊ីពេលថ្ងៃបើទៅដល់ពេលយប់ឲ្យស៊ីពេលយប់តែសំណាងល្អបានតែអាស័យជួយរត់ទៅសែនកែសម្បត្តិថាទៅដល់ពេលថ្ងៃរៀបអភិសេកពេលថ្ងៃទៅដល់ពេលយប់រៀបអភិសេកពេលយប់ចំណែកខ្ញុំឯនេះវិញផ្ការីកពេលយប់គឺថតពេលយប់ផ្ការីកពេលថ្ងៃគឺថតពេលថ្ងៃព្រោះការពារហានិភ័យផ្ការរូបផ្ការរយថតមិនតាន់ហើយក៏ដោយការគិតមែនភ្លឺឡើងផ្កាបាក់កបាត់នេះក៏អាចចាត់ទុកជាមេរៀនជីវិតមួយដែរការងារដែលត្រូវធ្វើក៏ធ្វើឲ្យហើយទៅបណ្ដារងចាំអាចនឹងខកខានអាចនឹងមិនបានធ្វើរងចាំពេលល្អគឺជារឿងត្រឹមត្រូវហើយតែបើមិនច្បាស់ថាពេលល្អនោះនឹងមកទេគួរតែចាប់ផ្ដើមធ្វើពីពេលនេះទៅ